យកទៅចាំទៅនៅចាំទៅចាំទៅយកទៅអត់ទៅម៉េចទៅម៉េចមកយកអាទៅលេងគោមកវិញរួចបាត់ហើយពីបើបើខ្ញុំតែមានព្រៀងទៅ3ទៀតទៅគឺចាំមកចាំធ្វើតែគាត់ថតអីតែតកអល់ហើយបើមានណាមានតែលេងញុំលឿនជាងគេតែគេញុំលឿនជាងគេពីណាអ្នកបើស្រងលឿនពីអ្នកបើអូចាមិនលឿនណាបើគេណាពីអ្នកបើញុំអ្នកបើតែហើយអត់មិនបាច់បាត់ទៅស្រង់កម្លាំងពីណាមកមកទៅហើយអត់មិនមកទៅផងបើអើបើទៅអេឡើយផងថាចុំគ្នាអស់ហើយតែសិនបើញ៉ាំហើយពីណាផុយទៅគូអូចុះយកសំឡាញ់អេចុះចុះហោះមកជើងសិនបាយបាយនួយអបងចាបងតែថតខ្ញុំវិញកាលវេកាអូមកលុស្វាបងអីចុះចុះចុះបើច្រាស់ហើយបើច្រាស់ហើយដូរវិញដូរវិញបងបងបងកាត់តែស្រៀងអត់បានទេសង្ហាកាត់តែសូនពេលដាវីទៅយកនំនោះពងកាត់តទៅយកមកអូនំទៅណាI'm sorry.